ឃ្លាកូនមិនដែលសប្បាយនឹងទីក្រុងទេ តែការងារកូនមើលទៅដូចសប្បាយរបស់ទេពពិសិដ្ឋធ្វើឲ្យអ្នកសិល្បៈដូចគ្នារំជួលចិត្តខ្លាំង។ ចាអ្នកគាំទ្រតារាចម្រៀងរ៉េបទេពពិសិដ្ឋកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2026កន្លងទៅនេះ ច្បាស់ជាបានអាននៅសំណេររៀបរាប់របស់លោករួចមកហើយ ក្រោយពីផ្ទុះរឿងការចេញមកប្រកាសកាត់ការលោកចោលពីសំណាក់ឪពុកបង្កើត។ ចាក្នុងសំណេររបស់លោកទេពពិសិដ្ឋដែលបានបង្ហោះនោះដែរ បានរៀបរាប់ពីរឿងរ៉ាវជាច្រើនរបស់លោក ជាពិសេសនៅក្នុងគ្រួសារអំឡុងឪពុកនិងម្ដាយរបស់លោកមិនទាន់បែកបាក់គ្នា ក្នុងនោះលោកទេពពិសិដ្ឋក៏បានទម្លាយពីភាពឈឺចាប់ដែលប្អូននិងរូបលោករងអំពើហិង្សាអស់រយៈពេលជាច្រើនឆ្នាំ រហូតអ្នកម្ដាយសម្រេចចិត្តនាំកូនចុះចេញពីផ្ទះទាំងបាត់ដៃទទេ។ សំណេរនោះដែរត្រូវបានមហាជននិងអ្នកស្ថិតក្នុងរង្វង់សិល្បៈជាច្រើនបានចែករំលែកជាហូរហែ និងបានលើកទឹកចិត្តដល់ទេពពិសិដ្ឋឲ្យរឹងមាំផងដែរ។ ជាងនេះទៅទៀត ក្នុងសំណេរយ៉ាងវែងអន្លាយនោះ ឃ្លាមួយថាកូនមិនដែលសប្បាយនឹងទីក្រុងទេ តែការងារកូនមើលទៅដូចសប្បាយ បានចាក់ចូលក្រអៅបេះដូងរបស់អ្នកសិល្បៈ រហូតមានការយកពាក្យនេះទៅបង្ហោះបន្តនិងចែករំលែក ដើម្បីបង្ហាញអារម្មណ៍យល់ចិត្តដល់ទេពពិសិដ្ឋបន្តបន្ទាប់ ដោយអត្ថន័យក្នុងឃ្លានោះហាក់ជាពាក្យកប់ក្នុងបេះដូងរបស់សិល្បករដូចគ្នាយូរណាស់មកហើយ។ ចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះ ចាគឺមានតែប៉ុណ្ណឹង។ ចាសូមអរគុណ សូមជម្រាបលា។